ba chấm điệp số nè từng ở kia lần này xem ba từ xong bắt to video vì video muốn đó nè xong bắt to vì video muốn đại video muốn xem ban dây âm pi nè barrier to critical thinking á nè tại xem ban dây video thì mỗi cứ ecocentrism video thì pi cứ sociocentrism chẳng lời ní chỗ đó chừng là tỷ 7 dân đang ấy thà từng ở đấy cái chiều vậy nè để nè tập tạm bàn ở tạm đàn ở video muốn nó quạt bạn đang nghe từng ở đấy cái chiều vậy nè từng ở đấy cái chiều barriers nè barriers to critical thinking bên đây thà chỉ opposite đây là opposite chung po cả kếtประกอบ ដោយ head Paul ចឹងចឹងខ្ញុំបាននិយាយវីដេអូទី1ទី2រួចចប់អស់ហើយឥឡូវនេះចូលវីដេអូទី3ចំណុចទី3គឺយើងនិយាយអំពី unwarranted assumptions and stereotypes ចឹងយើងចង់ដឹងថាអ្វីជា unwarranted assumptions ហើយនិង stereotypes ចឹងយើងចូលទៅមើលទាំងអស់គ្នាបាទ chẳng unwarranted assumptions and stereotypes យើងដឹងថាតើអ្វីជា unwarranted assumptions ចឹងដំបូងយើងត្រូវយល់ពី assumptions ជាមុនសិនrồiហើយបានយើងចូលទៅយល់ពី unwarranted ហើយនឹង stereotype ជាចុងក្រោយចឹងឥឡូវនេះពាក្យថា assumptions ណា assumptions គឺជាពាក្យនាមคล้ายមកពីពាក្យថា assume ណា assume ជាកិរិយាសព្ទណា assume ជាកិរិយាសព្ទជានាម assumptions ប្រែថាស្មានការស្មានណាការស្មានចុះយើងមើលពី assumption ទាំងអស់គ្នាខ្ញុំអត់ព្យាយាមអានទាំងអស់ហើយខ្ញុំច្បិចយកចំណុចដែលងាយយល់ដែលខ្ញុំគិតថាអាចលើកមកជាការចែករំលែកដើម្បីយល់ទាំងអស់គ្នាអូខេតោះឥឡូវ an assumption is something we take for granted something we believe to be true without any proof or conclusive evidence ណា conclusive evidence ការស្មានណា assumption មួយនេះគឺជាអ្វីមួយណាគឺជាអ្វីដែលយើងមិនបានគិតដល់ណាយើងបានគិតដល់ពោលគឺជារឿងមួយដែលយើងជឿជាក់ថាវាពិតណាដែលយើងជឿថាវាពិតទាំងគ្មានភ័ស្តុតាងណាគ្មានភ័ស្តុតាងទឹកតាងក៏បាន or include or conclusive evidence ឬក៏គ្មានភ័ស្តុតាងណាបញ្ជាក់អញ្ចឹងណាគ្មានភ័ស្តុតាងប្រកបដោយហេតុផលបញ្ជាក់ត្រឹមត្រូវ conclusive គឺការសន្និដ្ឋានហ្នឹងណាអញ្ចឹងវាអត់មានភ័ស្តុតាងជាលក្ខណៈថាជារបៀបសន្និដ្ឋានឲ្យផ្អែកទៅលើហេតុផលវាអត់មានអញ្ចឹងមានន័យថាវាជាការស្មានយកដោយគ្មានហេតុផលទេអញ្ចឹងណាជាង assumption គឺបែបហ្នឹងវាជាការស្មានដោយគ្មានហេតុផលណានេះយើងមើលកន្លែងនេះមួយណាយើងមើលពីលើមកក៏បានដែរវាតិចដែរមិនអីalmost everything we think and do is based on assumptions ណាស្ទើរតែគ្រប់យ៉ាងណាស្ទើរតែរឿងគ្រប់យ៉ាងហ្នឹងគឺយើងគិតស្ទើរតែរឿងគ្រប់យ៉ាងដែលយើងបានគិតដែលយើងគិតឬក៏ដែលយើងធ្វើហ្នឹងគឺវាសុទ្ធតែផ្អែកទៅលើការស្មានទាំងអស់ណាផ្អែកលើការស្មានទាំងអស់គេថាបើសិនបើជានេះរបាយការណ៍អាកាសធាតុដែលគេធ្វើរបាយការណ៍អាកាសធាតុដែលគេទស្សន៍ទាយអំពីទឹកភ្លៀងអីចឹងណាថាវាអាចមានភ្លៀងអញ្ចឹងយើងប្រហែលជាកាន់ឆាត់ដែរណាយើងកាន់ឆាត់ដែលយើងគិតថានេះដោយយើងគិតថាតុនិយមគេមិនអាចកុហកយើងបានទេមែនទេគេមិនអាចកុហកយើងបានទេ
chẳng ở mai cả thiệt nó cứ việc phân từ lứa cá về này trái ở cả về thiệt bạn về chia sẻ ampi cả thiệt nè chẳng ở bộ con nè instruments rương về thiệt rương ấy nè the instrument nè accurate cứ việc bật nè việc bật vìประกอบไปจี and so forth ให้หนึ่งเรื่องทั้งหลายติดได้vìกูchưa chẹt bàn ấy chỉ đạo mình chẳngนะ so forth นั้น there may be no proof that of this that any of this is true นะchẳng vì phải chỉ miềnตางพวกต่างนะได้là ในเรื่องទាំងនេះថាវាជាការពិតបានទេប៉ុន្តែយើងអាចដឹងបានថាយើងអាចដឹងថាយើងត្រូវយកឆាត់ទៅតាមខ្លួនណាដែលជាវិជ្ជាការវៃឆ្លាតជាងដែលយើងគ្រាន់តែនិយាយស្នើសុំឲ្យការព្យាករណ៍អាកាសធាតុហ្នឹងផ្ដល់នៅភ័ស្តុតាងដែលត្រឹមត្រូវដើម្បីបញ្ជាក់អំពីការសន្និដ្ឋានការទស្សន៍ទាយទុកអីចឹងណាអញ្ចឹងមានន័យថាយើងយកឆាត់តាមខ្លួនវិជ្ជាការវៃឆ្លាតមួយដែរបើយើងផ្អែកទៅលើការទស្សន៍ទាយពីព្យាករណ៍អាកាសធាតុហ្នឹងអញ្ចឹងណាអញ្ចឹងអានេះជា assumption មួយដែលគេអាចយកជាការបានដោយសារអីយើងផ្អែកទៅលើហេតុផលមែនទេយើងផ្អែកលើហេតុផលអាចទួយកបានប៉ុន្តែយើងចូលទៅមើលកន្លែងនេះយើងចូលទៅមើលនេះអ្វីដែលយើងបាននិយាយមិញពីការយើងមើលព្យាករណ៍អាកាសធាតុហើយយើងយកឆាត់តាមអញ្ចឹងណាអាហ្នឹងវាមានហេតុផលហើយវា warranted ទៅណា warranted មានន័យថាត្រូវបានធានាណា warranted អញ្ចឹងមានន័យថាវាមានហេតុផលមួយអាចជឿជាក់បានដោយសារអីដោយសារតែមានការព្យាករណ៍អាកាសធាតុទើបយើងកាន់ឆាត់ទៅតាមមែនទេយើងកាត់ឆាត់ទៅតាមព្រោះតែការព្យាករណ៍អាកាសធាតុថាវាមានភ្លៀងអញ្ចឹងវា support មែនទេ supportive អញ្ចឹងគេបញ្ជាក់ថា which means that we have good reason to hold them ហ្នឹង hold umbrella អញ្ចឹងណាហ្នឹងហើយ hold umbrella hold អីអញ្ចឹងទៅគេចង់បញ្ជាក់ថាកន្លែងនេះគឺជា warranted assumption មួយមាន assumption មួយដែលប្រកបដោយហេតុផលដែរអញ្ចឹងណាប្រកបហេតុផលមានហេតុផលល្អឃើញទេ good reason យើងមានហេតុផលល្អដែលយើងកាន់តាមមែនទេ when you see driver coming toward you with a turn signal on អញ្ចឹងយើងឃើញឧទាហរណ៍ទៀតហ្នឹងករណីឧទាហរណ៍មួយទៀតនៅគឺយើងឃើញអ្នកបើកបរម្នាក់គាត់បើកទៅសម្ដៅមករកយើងបើកភ្លើងសញ្ញានេះគាត់ឲ្យភ្លើងសញ្ញាណាគាត់បើកភ្លើងសញ្ញាហើយយើងក៏ឃើញ you have good reason to believe យើងជឿជាក់យើងជឿថាអញ្ចឹងគាត់ប្រហែលជាបត់ហើយ turn intends to turn គាត់ប្រហែលជាបត់ហើយមែនទេគាត់ប្រហែលជាបត់ឡានមែនគាត់ឲ្យភ្លើងសញ្ញូមែនទេគាត់វាយសញ្ញូមក turn signal on វាយភ្លើងសញ្ញូមកអញ្ចឹងណាអញ្ចឹងមានន័យថាវាអាចជា you may be incorrect and it might be safer to withhold action until you are certain but your assumption is not unreasonable ឃើញទេគេបញ្ជាក់ថាប៉ុន្តែនេះការស្មានរបស់យើងការស្មានការទស្សន៍ទាយរបស់យើងថាការទស្សន៍ទាយក៏បានដែរប៉ុន្តែយើងនិយាយថាក្នុងន័យថាស្មានអញ្ចឹងណាយើងការស្មានរបស់យើងហ្នឹងis not unreasonable ទេណា unreasonable នោះគឺវាគ្មានហេតុផលអញ្ចឹងវា not unreasonable អញ្ចឹងមានន័យថាវា reasonable វាមានហេតុផលអាចគួរជឿជាក់បានអញ្ចឹងណាអាហ្នឹងគេហៅថា warranted assumption ដែរប៉ុន្តែដល់ឡែកយើងចូលទៅមើលវិញចូលទៅមើលផ្ទុយពី warranted វិញគឺ unwarranted មែនទេ unwarranted assumptions មានន័យថាជាការស្មានមួយដែលมันមានហេតុផលត្រឹមត្រូវអញ្ចឹងណាឥឡូវយើងមើល however you are unreasonableនេះអញ្ចឹងគេចង់បញ្ជាក់ថានេះទោះយ៉ាងណាក្តីនេះ unwarranted assumption ហ្នឹងគឺមានន័យថា unreasonable ហើយអត់មានហេតុផលมันគួរឲ្យมันប្រកបដោយហេតុផលអញ្ចឹងណា an unwarranted assumption is something taken for granted without good reasons ណាអញ្ចឹងassumption ការស្មានដោយគ្មានហេតុផលហ្នឹងណាការស្មាន unwarranted assumption ហ្នឹងគឺជាការស្មានមួយដែលវាកើតឡើងដោយគ្មានហេតុផលល្អណា good reason វាគ្មានហេតុផលគួរជឿជាក់បានទេអញ្ចឹង such assumption prevent overseeing things clearly ឃើញទេអញ្ចឹងការអះអាងបែបហ្នឹងវាធម្មតាវារារាំងយើងមិនឲ្យឃើញរឿងពិតត្រឹមត្រូវច្បាស់លាស់ឯងអញ្ចឹងណា
For example, our attraction for someone might cause us to assume that he or she feels the same way, but thus to interpret that person's action incorrectly. ឧទាហរណ៍គេឧទាហរណ៍ថា our attraction for someone ណាភាពតាក់ទាញរបស់យើងភាពតាក់ទាញរបស់យើងសម្រាប់នរណាម្នាក់ប្រហែលជាអាចធ្វើឲ្យអ្នកនោះណាអាចធ្វើឲ្យអ្នកនោះស្មានថាគាត់ឬក៏នាងហ្នឹងមានអារម្មណ៍ដូច the same way ណាមានអារម្មណ៍ដូចគ្នាគិតដូចគ្នាមានអារម្មណ៍ដូចគ្នា thus to interpret that person's actions incorrectly អញ្ចឹងមានន័យថាធ្វើឲ្យគាត់ហ្នឹងបកស្រាយអំពីសកម្មភាពរបស់មនុស្សនេះ he or she ហ្នឹង incorrectly គឺអត់ត្រឹមត្រូវអញ្ចឹងណាគាត់បកស្រាយពីសកម្មភាពហ្នឹងអត់ត្រឹមត្រូវអញ្ចឹងunwarranted assumption ហ្នឹងគឺ without good reason ណា without good reason វាដូចឥឡូវវា warranted ហ្នឹងគឺផ្អែកទៅលើហេតុផលមែនទេព្យាករណ៍អាកាសធាតុគាត់បញ្ជាក់ប្រាប់យើងថាអាចមានភ្លៀងនិងមានភ្លៀងអញ្ចឹងយើងក៏កាន់ឆាត់អាហ្នឹង warranted ឃើញទេហើយដល់ពេលដែលយើងឧទាហរណ៍យើងធ្វើដំណើរតាមផ្លូវតាមអីឃើញឡានម៉ូតូនៅខាងមុខយើងគេវាយសញ្ញោពឹបយើងដឹងថាអូគេបត់ហើយអញ្ចឹងយើងសួរថាហេតុអីបានយើងដឹងថាគេបត់ដោយសារអីគេវាយសញ្ញោអញ្ចឹងអាហ្នឹងវា good reason ណា good assumption ណាប៉ុន្តែអានេះunwarranted ហ្នឹងគឺគ្មានហេតុផលបែបហ្នឹងទេអញ្ចឹងអាហ្នឹងគេហៅថា unwarranted assumption តោះណាខ្ញុំសង្ឃឹមថាយល់ហើយឥឡូវខ្ញុំសូមចូលទៅមួយទៀតមកទៅទី2គឺ stereotype តោះណា stereotype One of the most common types of unwarranted assumption is a stereotype. The word stereotypes comes from the printing press era, when plates or stereotypes were used to produce identical copies of one page. នេះយើងមើលដើម្បីយល់ពាក្យថា stereotype យើងយល់ទៅកន្លែងនេះបាននេះ produce identical copies of one page ណាមានន័យថាបង្កើតអា copy មួយទៀតពីទំព័រមួយទៀតអញ្ចឹងមាន copy ឬចម្លងទំព័រដូចគ្នាហ្នឹងidentical copies ណាចម្លងទំព័រដូចគ្នាថតចម្លងអាភាពដូចគ្នាហ្នឹងនៃទំព័រមួយទៀតតើណាអញ្ចឹងកន្លែងហ្នឹងគេចង់និយាយថាឧទាហរណ៍ថាយើងឃើញមនុស្សម្នាក់យើងស្គាល់អត្តចរិតមនុស្សម្នាក់ដែលគាត់ជាជនជាតិផ្សេងអញ្ចឹងយើងវាម្លាយគាត់យើងវាម្លាយគាត់ម៉ៃយើងម៉ៃថាគាត់មានចរិតរឹកពីបែបហ្នឹងមានន័យថាជនជាតិហ្នឹងមានចរិតរឹកពីអញ្ចឹងដូចគ្នាអញ្ចឹងអានេះវាជា stereotype តើណាវាជា stereotype ដែលធ្វើយើងហ្នឹងម៉ៃយកទាំងអស់មានន័យថាយើង copy one យើងឃើញរឿងតូចមួយនៅក្នុងហ្នឹងប៉ុន្តែយើង conclude យកទាំងអស់យើងសរុបយកទាំងអស់យើងម៉ៃយកទាំងអស់អញ្ចឹងណាអាហ្នឹងគេហៅថា stereotype នេះយើងមើលកន្លែងយើងមើលអានពាក្យនេះទាំងអស់នេះអានដល់នេះមកដឹងហើយណាគេថាម៉េច Similarly when we stereotype as the word is now used we assume that individual people have all been stamped for one plate ណា so all politicians are alike Muslims or African Americans professors women and so forth When we form an opinion of someone that is based not on his or her individual qualities but rather on his or her memberships in a particular group, we are assuming that all or virtually all members of that group are alike. នេះយើងមើលកន្លែងនេះវិញសួរយល់ជាងណានេះដល់ពេលណាយើងបង្កើតគំនិតអ្វីមួយទៅលើណាម្នាក់ហើយយើងផ្អែកទៅលើហេតុផលផ្ទាល់ខ្លួន individual quality យើងផ្អែកទៅលើគុណភាពឬគុណសម្បត្តិផ្ទាល់ខ្លួនរបស់មនុស្សណាយើងផ្អែកទៅលើយើងមើលទៅលើគុណភាពគុណសម្បត្តិផ្ទាល់ខ្លួនរបស់ណាម្នាក់អីចឹងជាងមើលទៅលើសមាជិកណាជាងមើលទៅលើភាពជាសមាជិករបស់គាត់នៅក្នុងក្រុមអីមួយចឹង
មានន័យថាយើងមើលមនុស្សម្នាក់ពីក្នុងក្រុមហ្នឹងយើងយើងត្រូវមើលទៅលើអីគេយើងមើលទៅលើ individual quality ណាយើងក៏មើលទៅលើ PG membership នៅក្នុងក្រុមហ្នឹងអញ្ចឹងមានន័យថាបើយើងមើលបែបហ្នឹង we are assuming that all virtually or all members of that group are alike បើយើងមើលអញ្ចឹងគឺយើងអាចស្មានថាយើងម៉ៃយកយើងស្មានយកថាសមាជិកទាំងអស់នៅក្នុងក្រុមមួយគឺដូចគ្នា are alike គេណាដូចគ្នាអញ្ចឹងណាគឺដូចគ្នា because people are not identical ពីព្រោះតែមនុស្សទាំងអស់មិនមែនដូចគ្នាទេតែនេះមនុស្សទាំងអស់មិនមែនដូចគ្នាដោយសារតែមនុស្សទាំងអស់មិនមែនដូចគ្នា no matter what race or other similarities they share stereotypical conceptions will often be false or misleading តែនេះ misleading អញ្ចឹងគេចង់បញ្ជាក់ថាដោយសារតែមនុស្សទាំងអស់មិនដូចគ្នាណាអញ្ចឹងno matter what race វាមិនចាំបាច់និយាយថាមិនថាគាត់មានសញ្ជាតិមានជាតិសាសន៍ឬក៏ភាពស្រដៀងគ្នាអីយ៉ាងម៉េចដែលពួកគេមានដូចគ្នាអញ្ចឹងណាឧទាហរណ៍តែពួកគេមានជាតិសាសន៍ដូចគ្នាឬក៏មានភាពស្រដៀងគ្នាដូចគ្នាអីម៉េចវាអត់សំខាន់ថាហ្នឹងទេវាអត់សំខាន់ថាដូចគ្នាជាតិសាសន៍តែមួយឬក៏អីទេអញ្ចឹងណាអញ្ចឹងអាគំនិតដែលទទួលឥទ្ធិពល stereotype ហ្នឹង often be false or misleading ណាមានន័យថាជាញឹកញាប់គឺវាខុសហើយនៅពេលគិតចឹងគឺខុសហើយគឺតែងតែខុសឬក៏ misleading ណា misleading ណាវាមិនត្រឹមត្រូវណាយ៉ាអញ្ចឹងមានន័យចឹងមានន័យថានៅក្នុងឧទាហរណ៍នៅក្នុងក្រុមមួយចឹងនៅក្នុងក្រុមមួយវាមានមនុស្សច្រើនអញ្ចឹងសមាជិករបស់ក្រុមវាមានអត្តចរិតលក្ខណៈសម្បត្តិផ្សេងគ្នាអញ្ចឹងណាអញ្ចឹងបើយើងយកមនុស្សម្នាក់មកម៉ៃក្រុមទាំងមូលវាអត់កើតទេអញ្ចឹងបើយើងធ្វើបែបហ្នឹងអាហ្នឹងវាជា stereotype គឺវាអញ្ចឹង stereotype គឺវាអញ្ចឹងណាOkay, ឥឡូវយើងមើលនេះ typically stereotypes are arrived through a process known as hasty generalization in which one draws a conclusion about a large class of things, in this case people from small sample តើនេះចឹងនេះគេចង់និយាយថាstereotype ហ្នឹងគឺយើង draw conclusion យើងទាញក្តីសន្និដ្ឋានអំពីក្រុមធំមួយនៃរឿងនៃអ្វីមួយអញ្ចឹងណា from a small sample ចេញពីចំនួនតិចតួចណាចំនួនតិចតួចមានន័យថាយើងចាប់យកចំនួនតិចតួចនៅក្នុងក្រុមមួយយើងយកមក conclusion ហ្មងយកមក draw conclusion ហ្មងយកមកធ្វើជាសន្និដ្ឋានចេញទៅជាចុះរួចហើយថាក្រុមនេះគឺអញ្ចឹងវាទៅអញ្ចឹងណាអញ្ចឹងវាមិនទាំងអស់អញ្ចឹងទេវាមានល្អមានអាក្រក់អីចឹងទៅយើងបាក់ម៉ៃចឹងទេណាអាហ្នឹងជា stereotype គឺបែបហ្នឹងអូខេខ្ញុំគិតថាចំណុចទី2នេះសំទោសចំណុចទី3នេះគឺពាក្យថា Unwarrented Assumption ហើយនិង Stereotype ហ្នឹងគឺយើងយល់បានហើយនៅក្នុងហ្នឹងมันជាខ្ញុំមិនចាំបាច់អាននៅគ្រប់ប្រយោគគ្រប់ clear ទេព្រោះវាវែងឡាយស៊ីពេលវេលាខ្ញុំចង់កាត់បន្ថយណាដោយសារគ្រាន់តែពីពាក្យពី clear ហ្នឹងគឺខ្ញុំចំណាយពេលឡើងចង់20នាទីបាត់ហើយអញ្ចឹងខ្ញុំគិតថាវែងតែច្រើនអរគុណច្រើនឥឡូវចំពោះការទស្សនាក៏ដូចជាតាមដានយកចិត្តទុកដាក់ស្វែងយល់ព្រោះខ្ញុំបញ្ជាក់ម្ដងទៀតណាខ្ញុំមិនមែនជាអ្នកបង្រៀនជាអីទេខ្ញុំគ្រាន់តែជាអ្នកចែកម្លែកទេបើគិតថាត្រឹមត្រូវឬក៏មិនត្រឹមត្រូវយ៉ាងណាហ្នឹងcomment ជួយក្នុងន័យស្ថាបនាជួយ comment ផ្ដល់មតិយោបល់ក្នុងន័យស្ថាបនាខ្ញុំអាចធ្វើបានប៉ុណ្ណាខ្ញុំចែកម្លែកប៉ុណ្ណឹងដូច្នេះជាថ្មីម្ដងទៀតខ្ញុំសូមអរគុណចំពោះការតាមដានស្វែងយល់ទាំងអស់គ្នាខ្ញុំនឹងមានវីដេអូថ្មីហើយសូមជួយ like ជួយ subscribe នៅ channel YouTube មួយទៅហើយខ្ញុំនឹងបានមានកម្លាំងចិត្តធ្វើវីដេអូថ្មីទាក់ទងនឹងការផ្ដល់ចំណេះដឹងការចែករំលែកខ្ញុំចេះប៉ុណ្ណាគឺខ្ញុំចែកប៉ុណ្ណឹងឥឡូវដូចជាអស់អីហើយវានាទីក៏ច្រើនដែរអញ្ចឹងអរគុណចំពោះការទស្សនាណាអរគុណជាថ្មីម្ដងទៀត
ហើយសូមជួបគ្នានៅវីដេអូក្រោយៗបន្តទៀតអរគុណសម្រាប់ការ like ឬក៏ subscribe នៅ channel YouTube របស់ខ្ញុំបាទអរគុណច្រើន